ស្រីបងប្អូនតាចូលមកទស្សនានៅវីដេអូបាទតាក់ទិននឹងរថយន្តថ្មីរបស់ក្រុមហ៊ុន Mazda បាទរថយន្តមួយរូបរាងនេះ design ឡើងវាជាលក្ខណៈថា off road តែម្ដងដែលប្រជាជនយើងឥឡូវមនុស្សនៅលើសកលលោកយើងនិយមបែប adventure អញ្ចឹងការ design កាងជុំវិញមុខក្រោយ stop របស់វាបាទ design ឡើងគឺអស្ចារ្យមែនតើរថយន្តមួយនេះគឺជាប្រភេទរថយន្តដែលត្រូវបានផលិតដោយក្រុមហ៊ុន Mazda អក្សរនិង logo ដែលបងប្អូនបានទស្សនាមិញឃើញហើយគេដាក់ថាបាទ CX-50 wow amazing បាទនេះមិនមែនទូកទេគឺគេ design ឡើងសម្រាប់កាងចាប់លើក្រោមអីចឹងទៅសម្រាប់យើងសណ្ដោងឬក៏ផ្ទុកនៅឧបករណ៍សម្រាប់ adventure ផងដែរបាទរថយន្តមួយនេះគឺត្រូវបានគេផលិតឡើងសម្រាប់ version ឆ្នាំ2022ហើយនិងឆ្នាំ2023ផងដែរហើយពណ៌ដែលពេញនិយមរបស់វាយើងតែងតែឃើញហើយគេឲ្យឈ្មោះថាពណ៌ក្របអំពិលផងដែរហើយយើងមើលរូបរាងវាពីខាងមុខពីខាងក្រោយហើយនឹងការបើកបរលើដងផ្លូវតាមរយៈតំបន់ភ្នំដែលបង្ហាញអំពីសាច់ដុំដ៏អស្ចារ្យរបស់វាដែលចង់បញ្ជាក់ថាវាគឺជាប្រភេទរថយន្ត bad adventure ដែលរឹងមាំខ្លាំងហើយក៏អស្ចារ្យផងដែររថយន្តមួយប្រភេទនេះគឺជារថយន្តដែលប្រើបច្ចេកវិទ្យាកង់4សម្រាប់ទាញតួខ្លួនវាទៅមុខតែម្ដងហើយអ្វីដែលពិសេសជាងនឹងទៅទៀតនោះរថយន្តមួយស៊េរីនេះគឺវាបំពាក់ជាមួយនឹងម៉ាស៊ីនដែលមានទំហំ 1.5 ប្រភេទម៉ាស៊ីន4ហើយវាអាចផលិតកម្លាំងសេសបានរហូតដល់250សេសដែលវាប្រើបច្ចេកវិទ្យា Turbo Charge បើសិនជាប្រភេទដែលមិនប្រើ Turbo ទេវាអាចផលិតកម្លាំងសេសបានតែ186សេសទេហើយវាបំពាក់ជាមួយនឹងប្រអប់លេខ6លេខអូតូម៉ាទិកគឺជាស្តង់ដាររបស់វាតែម្ដងហើយសម្រាប់ការ design របស់វាគឺជាការ design រថយន្តបែបមានកៅអី5ហើយមានប្រអប់ម៉ាស៊ីនត្រជាក់នៅខាងក្រោយពូកស្បែកលក្ខណៈ premium ជាមួយនឹងតាប់ឡូ digital ដ៏ទំនើបរបស់វាផងដែរបើយើងនិយាយអំពីលក្ខណៈបច្ចេកទេសនេះវាស្រដៀងត្រដាំត្រសងជាមួយនឹងប្រភេទម៉ាស៊ីនរបស់ RAV4 ផងដែរក៏ប៉ុន្តែយើងមើលការ design និងការ decor របស់គេ wow ពិតជា amazing មែនតើវាធ្វើការ update នៅបច្ចេកវិទ្យាបច្ចេកទេសកលុកកលៈដាក់អីវ៉ាន់ក៏ដូចជាសាន់រូសបើកដំបូលដ៏ធំស្រឡះដែលផ្ដល់នូវផាសុកភាពនៅក្នុងការបើកបរគ្រប់ស្ថានភាពផ្លូវក៏ដូចជាលក្ខណៈ adventure ផងដែររថយន្តមួយប្រភេទនេះគឺវាបំពាក់នៅអេក្រង់ touch screen ទំហំ 8.8 inch display ហើយវាបានបំពាក់នៅបច្ចេកវិទ្យាទប់លំនឹងប្រព័ន្ធផ្ដល់សញ្ញាវ៉ាចេញផ្សេងៗក៏ត្រូវបានគេបំពាក់ផងដែរទំហំសម្រាប់ផ្ទុកអីវ៉ាន់ធំជាងមុនទំហំអង្គុយហើយនិង space របស់វាគឺផ្ដល់នៅផាសុកភាពក៏ដូចជាធំជាង CX-50 ផងដែរអញ្ចឹងបងប្អូនមើលភ្លីរបស់វាការ design ពីចំហៀងពីខាងក្រោយហើយនឹងភ្លើងអំពូលរបស់វាចង្គៀងមុខចង្គៀងក្រោយហើយនឹងការរត់លក្ខណៈ off road មើលទៅវាពិតជាតាក់ទាញមែនតើខ្ញុំសង្ឃឹមថារថយន្តមួយស៊េរីនេះនឹងមានវត្តមាននៅក្នុងប្រទេសកម្ពុជាយើងនៅក្នុងពេលឆាប់ៗនេះផងដែររូបរាងបែបនេះការ design បែបនេះជា version 1សម្រាប់ឆ្នាំ2022ហើយនិង2023រូបរាងដែលគេនិយមហើយដែលគេចូលចិត្តស្រឡាញ់ខ្លាំងនៅក្នុងប្រទេសកម្ពុជាយើងគឺ CX-5 CX ណានិយាយអញ្ចឹងទៅក៏ប៉ុន្តែស្រាប់តែ CX-50 design មក wow វាពិតជាអស្ចារ្យវាពិតជាតាក់ទាញហើយអរគុណច្រើនសម្រាប់ការចូលមកទស្សនារបស់បងប្អូនទាំងអស់គ្នាបងប្អូនត្រូវការសាកសួរសំណួរផ្សេងៗអំពីរថយន្តអាចសាកសួរបានតាមរយៈ page ថ្មីរបស់ខ្ញុំដោយគ្រាន់តែចូលក្នុង Facebook វាយតែអក្សរថា page ហើយនឹងវាជាភាសាជាតិយើងថាអ្នកលក់ IT ឈ្មោះថា page អ្នកលក់ IT ហ្នឹងហើយអាចសាកសួរសំណួរទូទៅអំពីបច្ចេកវិទ្យាបច្ចេកទេសហើយនឹងលក្ខណៈទូទៅរបស់រថយន្តបានផងដែរតាមរយៈ page មួយនេះម្យ៉ាងវិញទៀតបងប្អូនត្រូវការឆែកមើលប្រវត្តិឡំតើខ្លាចមានបញ្ហាក្លាប់ក្នុង Facebook តើប្រើប៉ុន្មានម្ចាស់ប៉ុន្មានម៉ាយប្រើនៅរត់ណាតើរថយន្តនឹងចូលមកដល់ខ្មែរនៅពេលណាគ្រឿងបច្ចេកទេសវាយ៉ាងម៉េចលក្ខណៈបច្ចេកទេសផ្សេងពីក្រុមហ៊ុនអាចធ្វើការត្រាក់តំណងជាមួយនឹង page IT-Autocheck ដោយគ្រាន់តែចូលក្នុង Facebook វាយតែអក្សរថា IT-Autocheck លោកអ្នកអាចត្រាក់តំណងតាម page មួយវិញទៀតក៏អាចត្រាក់តំណងបានតាម Telegram តាមលេខហើយនឹងអ្វីដែលខ្ញុំបានភ្ជាប់ជូននេះផងដែរអរគុណច្រើនសម្រាប់ការចូលមកទស្សនាជួបជាមួយខ្ញុំនៅវីដេអូក្រោយជាបន្តទៀតអរគុណ